រីឯគណៈកម្មការទទួលស្គាល់គុណភាពអប់រំនៃកម្ពុជាបានបដលការទទួលស្គាល់គុណភាពអប់រំពេញសិទ្ធដល់វិជាស្ថានពរិជាសាសអេស៊ីលីដាដែលបានបំពេញនៅលក្ខខណ្ឌតម្រូវនៃស្តង់ដារជាតិបានល្អប្រសើរលោកបណ្ឌិតផុនណារិននាយកវិជាស្ថានពរិជាសាសអេស៊ីលីដានៅព្រឹត្តិការណ៍ទី4ខែកក្កដាឆ្នាំ2022នេះបានលើកឡើងថា វិទ្យាស្ថានបានទទួលវិញ្ញាបនបត្រទទួលស្គាល់ជាវិទ្យាស្ថានដែលមានគុណភាពអប់រំពេញសិទ្ធិរយៈពេល5ឆ្នាំពីអੈដាមប្រធិសភាជាច៉ហងជនរ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡានឹងបានទទួលការវាយតម្លៃការអនុវត្តចុងដារបស់វិទ្យាស្ថានក្នុងនោះរួមមានជាកិច្ចវិស័យបេជ្កកម្មក្នុងគោលដៅរបស់វិទ្យាស្ថាន អភិបាលកិច្ចនៃការគ្រប់គ្រងបុគ្គលិកអប់រំដែលតាក់ទងនឹងគុណភាពចំណេះដឹងសាស្រ្តាចារ្យគុណភាពនៃការបង្រៀនការវិធីសិក្សាស្ថិតក្នុងស្តង់ដារអន្តរជាតិនិងដំណើរការទីផ្សារកិច្ចការនិស្សិតការអនុវត្តវិន័យសนับสนุนការអប់រំនិស្សិតនិងការធានាគុណភាពផ្ទៃក្នុងគឺវិទ្យាស្ថាននេះបានកំណត់ជាគោលវិស័យជាធ្នាលអប់រំប្រកបដោយគុណភាពឈិនមុខរួមចំណែកអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជានិងក្នុងតំបន់ឡា លោបາມາດតិថានាពេលអនាគតពជាស្ថាននឹងពង្រឹងបតាមធានទៀតនូវគុណភាពនៃការបង្រៀនរបស់សាស្រ្តាចារ្យគុណភាពនៃការសិក្សាស្រាវជ្រាវឯកទេសានៃការបង្រៀនអំពីអក្សរកម្មឌីជីថលជូនដល់និស្សិតលើកិច្ចការតាក់ទងនឹងបច្ចេកវិទ្យាការិយាល័យជីវពិសេសកម្មវិធី Microsoft Excel ដែលសព្ទថ្ងៃកំពុងតែមានអំរើការចរើនិងប្រព័ន្ធគណនេយ្យដតីទៀតដែល ACILIDA កំពុងតែធ្វើប្រតិបត្តិការដើម្បីឲ្យនិស្សិតបានអនុវត្តនូវបង្រៀនអំពីជំនាញចម្រោះជំនាញទុនដើម្បីឲ្យនិស្សិតមានចំណេះដឹងចំណេះធ្វើ មានភាពអត់ធ្មត់មានវិន័យសីលធម៌និងស្្នាប់ងប់ល្អប្រសើរជាទុនធិមនុស្សប្រកបដោយគុណភាពសម្រាប់ចូលរួមអភិវឌ្ឍសង្គមជាតិ បច្ចុប្បន្នវិទ្យាស្ថានពាណិជ្ជសាស្ត្រ Asilida បានផ្ដល់សេវាអប់រំបណ្ដុំបដាលថ្នាក់ឧត្តមសិក្សានិងក្រៅឧត្តមសិក្សាថ្នាក់បាយបັດជំនាន់ខ្ពស់និងថ្នាក់បរិញ្ញាបត្រជំនាញលើមុខជំនាញដូចជាហរញ្ញវត្ថុនិងធនធានពាណិជ្ជកម្មអន្តរជាតិគ្រប់គ្រងហានិភ័យនិងធនធានមនុស្សភាសាអង់គ្លេសសម្រាប់តអ្នកដងធុរកិច្ចភាសាអង់គ្លេសគ្រប់គ្រងអាហាររណ៍និហារណ៍ធនធានមនុស្សនិងភាសាអង់គ្លេសជាដើម